Gmail account ដើម្បីយកទៅ sign in ចូលនៅក្នុង Play Store នៅលើ smartphone ដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android កាលពីសប្តាហ៍មុន Apple ID ដើម្បីយកទៅប្រើប្រាស់ជាមួយ App Store នៅលើ iPhone, iPad ឬ iPod នៅសប្តាហ៍នេះ account សម្រាប់ទៅ sign in ចូលទៅក្នុង Play Store វិញម្ដង សូមតាមដានការណែនាំទាំងអស់គ្នាដំបូងឡើយប្រិយមិត្តត្រូវចូលទៅកាន់ gmail.com គឺ Gmail គឺជារបស់ Google បាទចូលទៅកាន់ gmail.com បន្ទាប់មកទៀតបើសិនជាប្រិយមិត្តធ្លាប់មាន Gmail account ម្ដងហើយនៅពេលដែលប្រិយមិត្តចូលទៅកាន់ gmail.com វានឹងឃើញ email របស់ប្រិយមិត្តដែលប្រិយមិត្តធ្លាប់បានប្រើប្រាស់វា ប៉ុន្តែបើសិនជាប្រិយមិត្តគឺជាអ្នកប្រើប្រាស់ដំបូងនៅ Gmail account ទេនៅពេលដែលចូលមកដំបូងគឺប្រិយមិត្តនឹងមិនឃើញអ្វីទាំងអស់ ដូចនៅពេលនេះជាដើមអញ្ចឹងដើម្បីបង្កើត Gmail account សូមប្រិយមិត្តកលេចមើលទៅខាងក្រោមគឺ create an account មានន័យថាបង្កើតគណនីថ្មីរបស់ Google សូមคลิกនៅទីនេះហើយនេះគឺជាផ្ទាំងសម្រាប់ឲ្យយើងបញ្ចូលព័ត៌មានផ្សេងៗដើម្បីឆ្ពោះទៅរកការបង្កើតនៅ Gmail account ព័ត៌មានគឺ first name last name ឈ្មោះ email ដែលយើងត្រូវដាក់ថ្មីខាងក្រោមគឺ password បាទ ឥឡូវខ្ញុំសូមចាប់ផ្ដើមគឺដំបូងគេគឺដាក់ឈ្មោះបាទខ្ញុំដាក់ឈ្មោះថា last name ខ្ញុំដាក់ឈ្មោះថា smartphone បន្ទាប់មកទៀតនៅជំហានបន្ទាប់គឺប្រិយមិត្តត្រូវកំណត់ឈ្មោះ email ដោយខ្លួនឯងសម្រាប់ខ្ញុំខ្ញុំដាក់ថា camtoptech smartphone បាទរួចហើយ បន្ទាប់មកទៀតចូលដល់ជំហាននៃការបង្កើត password ដោយខ្លួនឯងដើម្បីងាយស្រួលនៅក្នុងការបង្កើត password ពោលគឺដើម្បីឲ្យ Gmail ឆាប់ទទួលស្គាល់ឬឆាប់បានជោគជ័យប្រិយមិត្តត្រូវដាក់ password ដែលមានអក្សរអង់គ្លេសផងហើយនឹងលេខរួមជាមួយគ្នាផង បាទប្រិយមិត្តឃើញស្រាប់ហើយនៅពេលដែលយើងដាក់ password បានល្អគឺវាចេញ string ឲ្យបាទហើយយើងត្រូវដាក់ password ដដែលម្ដងទៀតបន្ទាប់មកទៀតគឺនៅខាងក្រោមដាក់ថ្ងៃខែឆ្នាំកំណើតប្រិយមិត្តមិនអាចដាក់ឆ្នាំ 2014 ឬក៏ឆ្នាំក្បែរនឹងបានទេដូចជាឆ្នាំ 2013 2012 យ៉ាងហោចណាស់ប្រិយមិត្តត្រូវដាក់ត្រឹមឆ្នាំ 2000 ចុះក្រោមពីព្រោះយើងដែលជាអ្នកអាចប្រើប្រាស់អ៊ីនធឺណិតបានយើងអាចកើតនៅឆ្នាំ 2014 2013 ឬឆ្នាំក្បែរនឹងបានទេ រួចហើយនៅខាងក្រោមជ្រើសរើស page បន្ទាប់មកទៀតគេឲ្យយើងដាក់ លេខទូរស័ព្ទ សម្រាប់លេខទូរស័ព្ទ ប្រិយមិត្តអាចដាក់លេខទូរស័ព្ទតែមួយ ប៉ុន្តែអាចបង្កើត email បានចាប់ពី 1 ឡើងទៅ ឧទាហរណ៍ថាបើសិនជាយើងចង់បង្កើត email ចំនួន 3 ដោយដាក់លេខទូរស័ព្ទតែមួយ ក៏អត់អីដែរ បន្ទាប់មកទៀតនៅខាងក្រោម គឺវាឲ្យយើងដាក់ email យោង មានន័យថា ប្រិយមិត្តត្រូវមាន email ចាស់មួយដើម្បីយោងឲ្យ email ថ្មីដែលប្រិយមិត្តទើបតែបង្កើតថ្មីនេះ ប៉ុន្តែសម្រាប់អ្នកបង្កើតថ្មីឬប្រិយមិត្តមិនធ្លាប់មាន email ទេឬក៏ប្រិយមិត្តមិនចង់ដាក់ក៏បានដែរចំពោះចំណុចនេះ បន្ទាប់មកទៀតប្រិយមិត្តក៏លេខមើលមកក្នុងប្រអប់ស្ទង់ដែលមានពន្លឺមិនច្បាស់នេះ គឺវាឲ្យយើងបញ្ចូលលេខដែលខ្ញុំមើលឃើញលេខ 150 បាទខ្ញុំបញ្ចូលលេខ 150 ហើយនៅខាងក្រោមវាឲ្យយើង tick យក agree មានន័យថាយើងយល់ព្រមបន្ទាប់មកយើងคลิกពាក្យថា next បាទនៅពេលដែលคลิกទៅដល់កន្លែងនេះប្រិយមិត្តនឹងឃើញលេខទូរស័ព្ទដែលដាក់បញ្ចូលអំបញ្ញមិញមានន័យថាក្រុមហ៊ុន Google វានឹងផ្ញើលេខកូដទៅកាន់ប្រិយមិត្តនៅលើទូរស័ព្ទដៃរបស់ប្រិយមិត្តដើម្បីឲ្យប្រិយមិត្តយកលេខកូដនេះយកមកដាក់បញ្ចូលនៅក្នុងប្រអប់នេះឥឡូវខ្ញុំទៅឆែកមើលនៅលើ smartphone របស់ខ្ញុំមើលដែល Google វាទើបតែផ្ញើលេខកូដទៅថ្មីៗនេះបាទ បាទនេះហើយគឺជាលេខកូដរបស់ Google ដែល Google ទើបតែផ្ញើមកអំបញ្ញមិញគឺលេខ 720416 បាទហើយខ្ញុំយកលេខហ្នឹងទៅដាក់បញ្ចូលនៅក្នុងកុំព្យូទ័រវិញ បាទនៅលើកុំព្យូទ័រខ្ញុំវាលេខ ដែល Google ផ្ញើមកអំបញ្ញមិញគឺលេខកូដ បន្ទាប់មកវានឹងរត់ទៅកាន់ប្រអប់ email របស់យើងបាទដំបូងគេវា welcome យើង បន្ទាប់មកទៀតយើងត្រូវ click next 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 រហូតដល់បាទឃើញ go to Gmail បាទឃើញហើយជាធម្មតា Gmail តែងតែផ្ញើ email មកយើងចំនួន3បាទគឺមានន័យថាយើងនឹងកើត email នេះបានជោគជ័យហើយអញ្ចឹងបន្ទាប់មកទៀតខ្ញុំនឹងយក email ដែលទើបតែបង្កើតបាននេះទៅ sign in នៅក្នុង Play Store នៅលើ smartphone របស់ខ្ញុំបាទសូមទស្សនាបន្តទៀតបាទនៅលើ smartphone របស់ខ្ញុំនេះគឺជាកម្មវិធី Play Store បាទហើយយើងថាចូលសម្រាប់ smartphone ដែលទើបតែទិញមកប្រើប្រាស់ថ្មីឬក៏ smartphone ដែលមិនធ្លាប់បាន sign in ជាមួយនឹង Google account គឺវាមានលក្ខណៈស្រឡះស្អាតអញ្ចឹងដោយសារតែយើងបានបង្កើតនៅ Gmail account ហើយយើងថាច់យក existing បាទខ្ញុំចាប់ផ្ដើម sign in email ដែលបានបង្កើតមិនចូលបន្ទាប់មកខ្ញុំដាក់ password ហើយខ្ញុំសុំមិនបង្ហាញ password ដល់ប្រិយមិត្តទេអូខេបន្ទាប់មកទៀតយកសញ្ញាទៅមុខហើយកន្លែងនេះវាឲ្យយើងចូលទៅបង្កើតគណនីជា Visa ប៉ុន្តែយើងមិនបាច់យកទេយើងថាច់ skip បាទ sign in រួចហើយវាក៏លោតត្រឡប់មកវិញហើយដើម្បីឲ្យប្រកាសថាយើងបាន sign in ចូលទៅក្នុង Play Store ហើយសូមប្រិយមិត្ត tag នៅលើ Play Store សារជាថ្មីហើយ tag ខាងលើផ្នែកខាងឆ្វេងបាទយើងនឹងឃើញហើយនេះគឺជា Google account ដែលខ្ញុំបាន sign in មិញតែឃើញហើយមានន័យថាយើងបានជោគជ័យហើយដើម្បីបញ្ជាក់ថាបានជោគជ័យឬមិនបានជោគជ័យក្នុងការចូលទៅ download យកកម្មវិធីនៅក្នុង Play Store ខ្ញុំសាកវាឈ្មោះកម្មវិធីមួយគឺ Facebook Messenger ដើម្បី download វាសាមើលតាឥឡូវខ្ញុំឃើញវាហើយថាច់លើវាបន្ទាប់មកខ្ញុំ install បាទ install បានជោគជ័យហើយដូច្នេះមានន័យថាការបង្កើត Google account ដើម្បីចូលទៅ sign in នៅក្នុង Play Store គឺបានសម្រេចហើយបើសិនជាប្រិយមិត្តមានចម្ងល់ទាក់ទងនឹងគន្លឹះមួយនេះសូមប្រិយមិត្តឆាតសួរ Cam Top Tech ជាមួយនឹង message នៅលើ page របស់ Cam Top Tech សូមអរគុណប្រិយមិត្តដែលតាមដាន clip វីដេអូគន្លឹះល្អៗប្រចាំចុងសប្តាហ៍ពី Cam Top Tech និងចុងសប្តាហ៍ក្រោយ Cam Top Tech សូមសន្យាថានឹងនាំយកនូវគន្លឹះល្អៗនិងមានប្រយោជន៍សម្រាប់ប្រិយមិត្តជាបន្តទៀត